Okay, សូមស្វាគមន៍សាជាថ្មីមកកាន់ channel យើងខ្ញុំថ្ងៃនេះដែរយើងមានព័ត៌មានមួយតាក់ទងទៅនារីអ៊ីស្លាម2អ្នកដែលតាក់ទងទៅនឹងការលក់គ្រឿងញៀន Okay, នារីអ៊ីស្លាមថាមួយថ្ងៃនាងលក់គ្រឿងញៀនចេញតិចបំផុតក៏បាន2គីឡូក្រាមដែររាជធានីភ្នំពេញនៅចំពោះមុខសមត្ថកិច្ចនារីសង្ស័យទាំង2បានសារភាពថាពួកគេបានធ្វើចរាចរគ្រឿងញៀននេះរយៈពេលជាង1ខែមកហើយដោយមួយថ្ងៃពួកគេលក់បានយ៉ាងតិចបំផុត2គីឡូក្រាមចម្លើយសារភាពបានបន្តទៀតថាគ្រឿងញៀនរាប់គីឡូនេះដែលពួកគេបានយកមកលក់និងចែកចាយទៅលើទីផ្សារងងឹតក្នុងរាជធានីភ្នំពេញនេះគឺបានទិញបន្តពីមនុស្សម្នាក់យកមកលក់ឲ្យដែលមនុស្សម្នាក់នោះពួកគេមិនបានស្គាល់ឈ្មោះនិងអាសយដ្ឋានច្បាស់លាស់ទេប្រភពព័ត៌មានបានបញ្ជាក់ទៀតថានារីសង្ស័យជាជនជាតិអ៊ីស្លាមខ្មែរអ៊ីស្លាមទាំងពីរនាក់រួមនឹងថ្នាំញៀនប្រភេទមេដំបែតាមីនដែលហៅកាត់ថា ICE ជាង7គីឡូក្រាមនឹងសម្ភារៈវេចខ្ចប់មួយចំនួនផងត្រូវបានមន្ទីរប្រឆាំងគ្រឿងញៀននៃអគ្គស្នងការនគរបាលជាតិខុតបានហើយនៅថ្ងៃទី28ឧសភានេះក៏បាននាំខ្លួនមកបង្ហាញគណៈដែលនាំគ្រឿងញៀនមានតម្លៃជិត100,000 ដុល្លារសហរដ្ឋអាមេរិកឯណោះរីឯនារីសង្ស័យទាំងពីរនាក់ម្នាក់ឈ្មោះថាហឹមពៅអាយុ25ឆ្នាំទីលំនៅបច្ចុប្បន្នផ្ទះលេខ36 ផ្លូវលេខ93ភូមិចុងខ្សាច់សង្កាត់ទួលសង្កែទី2ខណ្ឌឫស្សីកែវនិងម្នាក់ទៀតឈ្មោះថាហឹមជុអាយុ31ឆ្នាំមានទីលំនៅជាមួយគ្នាលោកវរៈសនីឯឈិនបញ្ញរិទ្ធឲ្យបានឲ្យដឹងថាក្រោយពីបានបត់បញ្ជាពីលោកនាយឧត្តមសេនីយ៍សន្តិបណ្ឌិតណេតសឿនអស្នងការនគរបាលជាតិនឹងបានសហការជាមួយប្រជាពលរដ្ឋផងដែរនោះក៏ត្រូវបាននគរបាលនៃមន្ទីរប្រឆាំងគ្រឿងញៀនបានចុះស៊ើបអង្កេតអស់រយៈពេល1ខែទើបឈានដល់ការឃាត់ខ្លួនស្ត្រីទាំង2នាក់និងគ្រឿងញៀនជាង7គីឡូក្រាមនេះកាលពីថ្ងៃទី26ឧសភាត្រង់ចំណុចផ្លូវ93ភូមិចុងខ្សាច់សង្កាត់ទួលសង្កែខណ្ឌឫស្សីកែវខេត្តរាជធានីភ្នំពេញពភុបបានបន្តទៀតថាតាក់ទងទៅនឹងការចុះបង្ក្រាបគ្រឿងញៀនលោកឧត្តមសេនីយ៍ឯកលឹកវណ្ណៈនាយឧត្តមមន្ត្រីនាយកមន្ទីរប្រឆាំងគ្រឿងញៀនបានឲ្យដឹងដែរថាករណីខាងលើនេះសមត្ថកិច្ចយើងបានធ្វើការស្រាវជ្រាវនិងបង្កប់ចាប់ខ្លួននៅផ្ទះជនសង្ស័យតែម្ដងដែលពួកគេរក្សាទុកក្នុងគោលបំណងយកទៅលក់និងចែកចាយបន្តយ៉ាងណាក្ដីស្ត្រីសង្ស័យទាំង2នាក់និងគ្រឿងញៀនជាង7គីឡូក្រាមដែលចាប់នៅក្នុងមូលដ្ឋានសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវក៏សាងសំណុំរឿងបញ្ជូនទៅតុលាការរាជធានីភ្នំពេញហើយត្រី2នាក់ដែលត្រូវសមត្ថកិច្ចចាប់នោះក៏បានបញ្ជូនទៅទាំងអស់ទាំងថ្នាំញៀនហើយនឹងរូបគេទាំង2អូខេអរគុណច្រើនបងប្អូនក្នុងការតាមដានស្ដាប់ព័ត៌មានយើងខ្ញុំហើយបងប្អូនណាដែលមិនទាន់ Subscribe សូមជួយ Subscribe លើ Channel យើងមួយម្នាក់មួយផងអូខេបាយបាយ